មើលស្រោមសម្បត្តិរៀនអូសំបត្តិរំជាអីកោលកាចូលកោព្រះសង្ឃស្ដាលើកម្មថាអរណាធម្មភិបសូមនមស្ការ
ក្រាបថ្វាយបង្គំចំពោះគុណព្រះរតនត្រ័យគុណព្រះពុទ្ធគុណព្រះធម៌និងគុណព្រះសង្ឃដោយសេចក្តីគោរពតតនន្តរង ធម្មង ទេសេសាមិ ខ្ញុំ ប្រកាសនា អាត្មាភាព បន្ទាប់ពី ការនមស្ការ ដោយសង្ខេប នេះ ទៅ និង លើកយក ព្រះធម៌ ទេសនា មក សម្ដែង ចែក ជូន ដល់ ព្រះថេរានុគិរិយ ទុត្រអង្គ និង ញាតិញោម ពុទ្ធបរិស័ទ គ្រប់ រូបដែលមានព្រះវត្តមាននិងវត្តមាននៅក្នុងពិធីបុណ្យនេះជាពិសេសគឺញោមសឈឿននិងកូនប្រុសកូនស្រីដែលជាសម័យតាមទានប្រទៀនតាមបុណ្យបានរៀបចំនៅពិធីបុណ្យនេះយូរថ្ងៃយូរខែកន្លងមកហើយថ្ងៃនេះគឺជាថ្ងៃសាលប្រាំកាលខែភក្ត្រវុត្តឆ្នាំរកានាបស័កពុទ្ធសករាជ2561ត្រូវនៅថ្ងៃទី26ខែសីហាគ្រិស្តសករាជ2017ជាថ្ងៃមួយដ៏មានអ្នកកត្តរិទ្ធដ៏ល្អពលិទ្ធព្រោះជាញោមពុទ្ធបរិស័ទទាំងអស់ក្នុងជើងវត្តសាមគ្គីធម្មការាមក្រុងប្រូក្លីននិងញាតិញោមពុទ្ធបរិស័ទមួយចំនួនអញ្ជើញមកអំពីក្រុងប្រង់វត្តជូតនារាមបរិយលោកយកដើម្បីចូលរួមពិធីបុណ្យធ្វើទានសាសនានិងពីរលីនិងរសាយកនៅបុណ្យកសលគឺសេចក្តីសុខសេចក្តីចម្រើនសម្រាប់គ្រួញោមគ្រួសារញោមនិងសង្គមជាតិរបស់ញោមព្រមទាំងអស្ចិកសលជូនទៅដល់បពកាយជួនរបស់វិញ្ញោមគ្រប់គ្រប់គ្នាទាំងនៅទីចិត្តនិងនៅទីឆ្ងាយនិងសពសត្វទាំងអស់នៅក្នុងវាលវត្តអសង្សាការធ្វើពិធីបុណ្យនេះបាននឹងកំពុងប្រារព្ធធ្វើអស់រយៈកាលពីថ្ងៃនឹងថ្ងៃនេះកាលពីថ្ងៃសមិញញាតិញោមពុទ្ធបរិស័ទទាំងអស់បាននមស្ការចំពោះគុណព្រះរតនត្រ័យមកទាននៅនិច្ចសលស្នាប់ប្រសងចម្រើនព្រះបរិត្តនិងថាបានសកលនឹងទេតសរជូនដល់បពកាយជឿនិងសពសត្វទាំងអស់ហើយថ្ងៃនេះវិញ្ញោមពុទ្ធបរិស័ទទាំងអស់គ្នាមកកាន់តែច្រើនដើម្បីចូលរួមពិធីបុណ្យនេះពីបាននិងកំពុងធ្វើការខមាទោសចំពោះអ្នកមានគុណវិញ្ញោមស្រីសរជឿនអំពីដំណាក់កូនប្រុសកូនស្រីកូនបកាកូនបសាចៅប្រុសចៅស្រីការនមស្ការចំពោះគុណព្រះរតនត្រ័យការស្មាទាននិងនិច្ចសលហើយក៏ដល់នៅការសម្ដែងនៅព្រះធម៌ទេសនាដែលខ្ញុំប្រកាសណាបានទទួលនៅគិរិយាគ្នាសម្ដែងអំពីសំណាក់នៃព្រះគ្រូចៅអធិការចាំតតិរោធវរធឿននិងសម្ដែងនៅព្រះធម៌ទេសនានៅក្នុងឱកាសនេះអាចដូច្នេះខ្ញុំប្រកាសណាអាត្មាភាពនឹងលើកយកធម៌មកសម្ដែងកាយមានការ
ខកខានបន់បានអត់រយៈជឿជាអ្នកស្ដីអធិប្បាយសម្រាប់ក្រុមកម្លាំងណាមួយទៅនឹងទឹកដីនៃប្រទេសរាធិរាជព្រះអង្គនឹងទឹកចិត្តញាតិញោមពុទ្ធបរិស័ទគ្រប់រូបណាមួយនោះក៏សូមមេត្តាខន្តីអភ័យទោសខ្ញុំប្រកាសណាធម៌ធៀបនឹងលើកយកព្រះធម៌មកសម្ដែងតាមការគូតាមសមត្ថភាពដែលចេះដឹងតិចតួចរួចឡើងសូមប្រគេនពរនិងចម្រើនពរខ្ញុំប្រកាសណាធម៌ធៀបសូមលើកអំពីគុណសម្បត្តិនៃញោមសឈឿនបន្ថែមទៀតបន្ទាប់អំពីព្រះគ្រូចៅអធិការបានមានពុទ្ធិកាកន្លងមកញាតិញោមពុទ្ធបរិស័ទទាំងអស់គ្នានៅចំណោះជើងវត្តនេះក្តីចំណោះជើងវត្តជូតនារាមក្តីបានឃើញថាញោមសឈឿនជានរណាចំពោះអាត្មាដែលបាននិមន្តមកគង់នៅវត្តជូតនារាមបរិយយកឃើញតែញោមសឈឿនជាអ្នកកាន់ភ្ជាប់នៅព្រះពុទ្ធសាសនាជាអ្នកអប់រំបន្ទុំកាយវិជ្ជាចិត្តយ៉ាងស្វាហាប់យ៉ាងមិនងំទោះបីជាគាត់មិនបានជើញមកវត្តសម្រាប់នៅវត្តធ្វើការងារនៅវត្តមានការធ្វើចង្ហាន់បណ្ឌបាទគេចំពោះប្រសងតដោយក៏គាត់មិនសេចឡើយនឹងការអប់រំបន្ទុំកាយវិជ្ជាចិត្តរបស់គាត់នៅគេអាថាឬការធ្វើទានការរសាសោនិងការភាវនាហើយអីបានជាអាត្មាថាអញ្ចឹងទោះបីជាគាត់នៅផ្ទះក៏អាត្មាអាចនិយាយបានថាគាត់នៅតែប្រតិបត្តិអប់រំបន្ទុំកាយវិជ្ជាចិត្តយ៉ាងនេះពីព្រោះអាត្មាមិនបានឃើញគាត់ផ្លែកនៅបណ្ដៃណាឡើយនៅពេលណាឡើយនៅវត្តក៏ធ្វើអាកប្បកិរិយាគាត់អញ្ចឹងនៅបន់សេងសេងផ្ទះញាតិញោមក៏ធ្វើអាកប្បកិរិយារបស់គាត់អញ្ចឹងនៅទីណាក៏ដោយជាពិសេសនៅពេលដល់លំបាកពេលដែលគាត់ឈឺគឺថាពិបាកនឹងទ្រាំពិបាកនឹងនិយាយមិនដឹងធ្វើយ៉ាងម៉េចក៏នៅតែឃើញអាកប្បកិរិយារបស់គាត់អញ្ចឹងហើយអាកប្បកិរិយានេះហើយដែលយើងទាំងអស់គ្នាគឺយ៉ាងខ្លាំងថាគាត់ជាមនុស្សយ៉ាងណាជាមនុស្សលោភលួនជាមនុស្សទោសៈជាមនុស្សមោហៈគឺមិនមែនអញ្ចឹងទេគឺថាដូចជាញោមប្រុសដែលកូនច្បងបានមានប្រសាសន៍ខាងដើមថាតាំងពីតូចរហូតដល់ទៅជួនប៉ុណ្ណឹងគឺថាមិនដាល់ទៅម្ដាយនឹងនិយាយពាក្យពំរោះពំរើយដាក់កូនប្រុសកូនស្រីនឹងឡើយហើយការនេះពាក្យនេះអាត្មាក៏អាចជាបានព្រោះក្នុងរយៈពេល15ឆ្នាំដែលមកគូនៅវត្តជូតនារាមនៅក្រុងប្រងគឺថាទៅមកវត្តទាំងពីរហ្នឹងមិនដាល់ឃើញអាកប្បកិរិយារបស់យមស្រីខែកណាឡើយទាំងហើយយមពុទ្ធបរិស័ទជាពិសេសគឺយមសរឈាមហ្នឹងមានបុណ្យមានកុសលច្រើនណាស់តែគាត់អាចធ្វើបានគឺមានសច្ចធម៌មានខន្តីធម៌មានកតញ្ញូតាធម៌យ៉ាងច្រើន
ជីវិតមុននិងបច្ចុប្បន្នជាតិនឹងទៅធ្វើឲ្យគាត់នឹងមានជីវិតមានរបៀបរស់នៅមានអាកប្បកិរិយាស្លូតបូតរបួសសង្គមតែញាតិញោមពុទ្ធបរិស័ទអាចមើលជីវិតរបស់គាត់ហើយប្រៀបធៀបនឹងជីវិតរបស់យើងយើងអាចដឹងថាយើងយ៉ាងម៉េចឲ្យគាត់យ៉ាងនោះហើយជាពិសេសនៅពេលដល់លំបាកតើយើងអាចធ្វើបានឬអត់ហ្នឹងណាបាទចឹងសូមអនុមោទនាព្រះអរចំពោះបុណ្យកុសលញោមសតជាអ្នកបានសាងសង្ឃំកន្លងមកសូមញោមបានបងអំពីកូនអំពីចៅអំពីអ្នកដទៃយើងមកចិត្តឆ្ងាយខាងទៀតហើយមានទទួលវិញឆ្ងាយនៅជាមនុស្សរបស់កូនរបស់ចៅរបស់ញាតិមិត្តជាពិសេសគឺរបស់វត្តសាមគ្គីធម្មការាមនេះឯងពិធីបុណ្យនេះតាមដែលខ្ញុំប្រកាសណាស្មារតីបានស្ដាប់ព្រះគ្រូចារិកាមានពលិកាមកគឺមានច្រើនគឺបុណ្យបច្ច័យ4បុណ្យកតញ្ញូកតវិទីបុណ្យឆាបានស្គូលដូច្នេះញាតិញោមពុទ្ធបរិស័ទទាំងអស់បានស្ដាប់នៅក្នុងធម៌ទេសនាអំពីពិធីបុណ្យទាំងអស់នោះមានន័យយ៉ាងណាយ៉ាងណាតែទោះបីជាយ៉ាងណាក៏ដោយយើងនៅតែលេចនៅតែមិនច្បាស់ពីព្រោះជីវិតរបស់យើងជាប់ចង្កឹះជាច្រើនទៅនឹងគ្រួសារកូនចៅបងប្អូនការរស់ពីទាំងយប់ទាំងថ្ងៃមិនបាននឹងដាក់គាត់ញញប់នោះប្រមាណទេចឹងហើយមានតែពិធីបុណ្យធៀងដូចជាថ្ងៃនេះបានស្ដាប់មានឱកាសនឹងពិចារណាស្ដាប់នៅប្រព័ន្ធចឹងហើយខ្ញុំប្រកាសណាយល់ឃើញថាពិធីបុណ្យបច្ច័យ4ពិធីបុណ្យកតញ្ញូគឺសទ្ធរទេសនានឹងមានច្រើនណាស់ទៅហើយតែនៅឡើយគឺពិធីបុណ្យឆាកបាំងស្គលជាញោមមិនបានទៅស្ដាប់អញ្ចឹងសូមលើកយកនៅបងបានស្គាល់តើមានន័យយ៉ាងណានៅក្នុងទីនៃពុទ្ធសាសនារបស់យើងនេះពីម្សិលមិញខ្ញុំប្រកាសណាថាភាពបានឃើញការបង្ហោះវីដេអូរបស់គ្រូចារិកាអំពីការឆាកបានស្គាល់គឺថាឃើញញោមសោយឈឿនសម្រានហើយមានកណាត់សក្រពីលើព្រះមហាថែបានឆាកសូនប្រព័ន្ធយកគណៈសរចេញអំពីរូបរាងកាយរបស់ញោមយើងបានធ្វើពិធីនេះពីច្រើនណាស់នៅក្នុងពិធីបុណ្យសពក៏យើងធ្វើនៅក្នុងពិធីបុណ្យនេះក៏យើងធ្វើតាមមានន័យយ៉ាងណាហើយញោមណាមើលញោមណាដឹងមានន័យយ៉ាងណាញោមញោមធ្វើពិធីឆាកបានសូលចង់បានអ្វីគឺចង់ឲ្យញោមជាមែនទេញោមបាទចង់ឲ្យញោមជាផុតពីជំងឺបើនៅក្នុងកាយនៅក្នុងចិត្តនៅក្នុងវិចារព្រោះជំងឺហ្នឹងវាមានកន្លែងវានៅនៅក្នុងកាយនៅក្នុងវិចារក៏មាននៅក្នុងចិត្តក៏មានដែរញោមណាកាលណាបើជំងឺនៅក្នុងចិត្តយើងឃើញបាត់មុខផងមិនស្រស់ស្រាយគឺថាដូចជាមានបញ្ហាអីមួយណាញោមណា
ទោះបីយើងមិននិយាយយើងមិនធ្វើកាយចំនួននឹងឃើញដល់ថាមានបញ្ហាមួយណាស់អញ្ចឹងហើយយើងមានអ្វីជាទីពឹងគឺមានតែអំពើល្អអំពើល្អគឺបុណ្យបុណ្យនឹងមានច្រើនស្របសេចក្តីគឺការធ្វើទានការសាសនានិងការភាវនាយករបស់របស់ឲ្យលើមានធ្វើទានពីពួកអ្នកឲ្យត្រូវការហើយការធ្វើទានការរសាសនអប់រំបន្ទន់កាយវិជ្ជាចិត្តតាមលក្ខណៈបទ5លក្ខណៈបទ8លក្ខណៈបទ10ឬក៏លក្ខណៈបទ4ហៅថាការធ្វើបុណ្យការស្ដាប់ព្រះធម៌ការរៀនព្រះធម៌ការពិចារណានូវព្រះធម៌ហៅថាភាវនាទាំងអស់នឹងហៅថាបុណ្យបុណ្យការមានដល់យោមគឺយោមសុខនៅក្នុងខ្លួនស្ងប់នៅក្នុងចិត្តយោមតម្លាយនៅក្នុងជីវិតរបស់យោមនឹងហៅថាបុណ្យហ្នឹងណាអញ្ចឹងការឆាបានកូនញាតិញោមទាំងអស់ប្រាថ្នាថាកាលណាបណ្ដុះសោតធម៌កាលណាបណ្ដុះទីរណាសមានតែយកជំងឺដង្កាត់អំពីញាតិញោមនឹងចេញហើយជំងឺដង្កាត់ទៅណាវិញជំងឺដង្កាត់ទៅតាមលោកហើយញោមណាអញ្ចឹងលោកយកទៅជំងឺនោះតែជំងឺដង្កាត់នៅក្នុងកណ្ដាលសជំងឺដង្កាត់លោកឯកយោអញ្ចឹងទៅតាមលោកអញ្ចឹងប្រមាថែយកជំងឺអំពីញោមសរជាណាញោមណាអាការៈអញ្ចឹងឬអត់ញោមអត់ទេណែនេះនេះចង់ជំងឺតាណាវិញញោមអរឡៃញោមពីដើមមើលថាឆាក់បាំងសកូលអញ្ញាមឆាក់បាំងសកូលឆាក់មានន័យថាទាញយកណាញោមទាញយកទាញអណាច់ចៃអំពីទីណាមួយណាចណាក់សនៅលើញោមហើយលោកទាញអំពីញោមទៅគឺថាទាញអណាច់ចេញអំពីញោមទៅឥឡូវស្អីដែលដាច់គឺកណាត់សនឹងវាដាច់ចេញអំពីញោមទៅគឺជំងឺនឹងដាច់អត់ដាច់ខ្លាំងណាស់ដាច់ទាំងអស់បន្តែខ្ញុំកណាមអុយតែគាត់មិនទទួលយកទេញ៉ាំបានណែចាំជំងឺចេញពីយោមទៅក្រុមទៅប្រសងឬថាទៅតាមចោលហើយញោមណាយោមអត្តឋានអញ្ចឹងហើយប្រគុណម្ចាស់មហាថែអត្តឋានយ៉ាងម៉េចហើយយោមខ្លួនឯងឬក៏ទៅតាមចោលតាមចោលហើយតាមចោលតាមអើញោមសាទុញោមសាទុផងកណាត់សចេញអំពីរូបញោមទៅនៅលើប្រហោះព្រះមហាថែហើយជំងឺដង្កាត់ហ្នឹងក៏ប្រាថ្នាអត្តឋានថាឲ្យចេញទៅអំពីរូបរបស់ញោមអំពីខាងសម្ដានរបស់ញោមឲ្យទៅណាក៏ដោយណាឲ្យចេញអំពីញោមទៅ
មានថាកណាត់ស្រោគ្នាទៅជាមួយនឹងក៏គ្នាទៅណាយមណាក៏ហើយបានបកូលណាបានបកូលនឹងមានន័យថាកណាត់ដែលប្រឡាក់ដោយធូលីមានដីជាដើមក៏ដីខ្សាច់ដីល្អិតតូចតូចដែលជាប់នៅក្នុងកំណាត់នឹងគឺថាកំណាត់នឹងជាប់ជាមួយនឹងដីដីជាប់ជាមួយនឹងកំណាត់នឹងជាប្រពៃណីនៃព្រះពុទ្ធសាសនាគឺថាអតិយុតិការបាសកបាលិកានឹងយកកំណាត់ទៅចោលនៅក្នុងទីណាមួយហើយកំណាត់នឹងប្រឡាក់ដីប្រឡាក់អ្វីៗផ្សេងផ្សេងយ៉ាងទៅទីកតសំធ្វើទំនងនៅក្នុងព្រៃគឺថាប្រសំសោតឆាបានស្គាល់យកកំណាត់នឹងមកប្រើប្រាស់អង្គរជាបងដូចជាពីបោជីដើមនោះពីបុរាណកាលយំណាលើមានទេនៅក្នុងទីដ៏ស្ងាត់មានវាលស្រែពីដើមគឺថាមានតែនៅក្នុងទីផ្សារអត់មានប្រឡាក់ដីប្រឡាក់ធូលីទេប៉ុន្តែជាទំនៀមទម្លាប់គឺយើងទិញសណាក់សនឹងយកមកប្រោបខ្លួនយើងហើយនិមន្តព្រះសង្ឃឆាដើម្បីប្រាថ្នាអរុបគ្រប់បែបយ៉ាងទាំងអស់នៅក្នុងរូបរាងកាយយើងនិងខាងសម្ដានរបស់យើងហ្នឹងជាសះស្បើយទៅកុំឲ្យទៅនៅលើអ្នកណាទាំងអស់គឺចេញអំពីខ្លួនយើងទៅណាយំណានេះជាការចាត់ឋានរបស់យើងនេះជាការប្រាថ្នារបស់យើងជាការចង់បានរបស់យើងតែជាការប្រឹកវិញតើវាយ៉ាងម៉េចនៅក្នុងព្រឹត្តីនៃពុទ្ធសាសនារបស់យើងព្រះដៃនៃព្រះពុទ្ធសាសនារបស់យើងអនិច្ចំទុក្ខំអនត្តាណាយល់មកអនិច្ចំប្រែថាមិនទៀងម្ដងសុខម្ដងទុក្ខម្ដងទុក្ខម្ដងសុខចាស់ទៅចាស់ទៅគឺថាយើងអស់បុណ្យអស់កុសលទៅហើយនឹងយើងកើតស្លាប់ស្លាប់កើតនៅក្នុងវិលវដ្ដសង្សារតើយើងអស់បុណ្យអស់បាបទៅបើយើងសុខកើតវិលវល់នៅក្នុងវិលវដ្ដសង្សារហ្នឹងណាយល់ទេនឹងជាព្រឹត្តីនៃពុទ្ធសាសនាគឺអនិច្ចំអញ្ចឹងញោមក៏ជឿលោកក៏ជឿដែរណាយល់ញោមក៏ជឿលោកក៏ជឿចាស់ក៏ជឿក្មេងក៏ជឿចៅក៏ជឿកូនក៏ជឿយាយមិត្តក៏ជឿណាយល់ទេគឺទាំងអស់គ្នាអញ្ចឹងដើម្បីបន្ថយនៅជំងឺបានដើម្បីឲ្យជាបានយើងត្រូវបន្ថយយ៉ាងម៉េចយើងត្រូវជាបានអបរំបន្ទុំកាយវិការចិត្តយ៉ាងម៉េចទៅតាមព្រះស្ដីនៃពុទ្ធសាសនាគឺថាយើងទទួលស្គាល់នៅសច្ចធម៌ណាយល់ណាសច្ចធម៌នេះសំខាន់ណាយល់បើសិនជាចិត្តយើងទទួលស្គាល់នៅការពិតណាការពិតមិនប្រឌិតគឺថាស្ងប់នៅក្នុងចិត្តម្ដងហើយព្រះលោកថាអនាថិសន្តិប្រាំសុខੰពុំមានសេចក្ដីសុខឯណាស្មើនឹងសេចក្ដីស្ងប់ឡើយគឺថាកាលណាបើអស់កិលេសនៅក្នុងកាយនៅក្នុងវាចានៅក្នុងចិត្តរបស់យើងគឺស្ងប់ម្ដងកាលណាដែលយើងទទួលស្គាល់នៅសច្ចធម៌ការពិតនៅក្នុងជីវិតរបស់យើងគឺស្ងប់តែម្ដងហើយកាលណាដែលយើងស្ងប់មានន័យថាយើងសុខទេយំ
តើយើងសោកហើយកាលណាយើងមកទទួលស្គាល់នៅសច្ចៈធម៌ពុទ្ធអង្គអញសំឈឺសោះអញសំឈឺសោះអញមានថាមូលេខឲ្យសម្រាហ្នឹងក៏បានទៀតហើយអញនៅក្មេងដែរមិនសំឈឺសោះចាញ់ខ្ញុំចេះតែបាក់ចិត្តគិតចុះគិតឡើងដូចចឹងឯងគិតចុះគិតឡើងពេលសម្រាមកគិតពេលធ្វើការមកគិតដើរណាមកគិតអង្គុយមកគិតអញសំចឹងសោះនេះយោពីចាំណាចូលឡើងចូលឡើងសំចឹងសោះមានន័យថាម៉េចមានន័យថាចិត្តរបស់យើងខលចុះខលឡើងរត់ចុះរត់ឡើងទៅចិត្តទៅឆ្ងាយមិនសប្បាយចិត្តមិនទទួលយកការពិតគឺអត់សុខទេចឹងណាយោនេះយោតែចូលយើងទទួលស្គាល់ការពិតរបស់អញនៅក្នុងលោកនេះពីវេលាជាប៉ុន្តីការជឿកាត់ទេជឿដៃជឿជើងជឿចិត្តជឿអីទេផ្សេងទៀតចឹងទៅជាប៉ុន្តីយំទទួលស្គាល់នៅការពិតគួរឲ្យមានត្រូវទៅម៉េចត្រូវអត់ទ្រាំអត់ស្រួលនេះយោណាតិខន្តិសមានសុខានពុំមានសេចក្តីសុខឯណាស្មើនឹងខន្តីណាយោកាលណាវិយោមានខន្តីធัวការអត់ទ្រាំការទ្រាំនឹងការជឿចាប់ឬក៏ការងារអីក៏ដោយគឺយោបានសុខណាដូចជាយោសតឈឿនអាត្មាគឺគាត់ទ្រាំទ្រាំមែនទេណាយោគឺថាបារមីខន្តីធัวនឹងយោមានច្រើនណាជឿយ៉ាងណាក៏នៅធម្មតាមិនជឿក៏នៅធម្មតាគេទៅថាមានតែយើងទ្រាំដូចជាទឹកប្រឡងធម្មតាតិចតិចទេណាយកមិនខ្ពស់មិនទាបឯណាណាអញ្ចឹងទៅយើងអាចធ្វើឲ្យជីវិតរបស់យើងហ្នឹងស្មើអញ្ចឹងទៅហើយយើងបានជ័យសុខច្រើននៅក្នុងជីវិតនៅក្នុងចិត្តរបស់យើងហ្នឹងអញ្ចឹងការដែលយើងឆាបានតលគឺឲ្យយើងពិចារណានៅការពិតគឺសច្ចៈធម៌ហ្នឹងឯងហើយការពិតគឺសច្ចៈធម៌ហ្នឹងគឺស្អីយោលោកចាំតែសោថាអសិរំវតយំកាយោបតវងអតិសេបតិចតោអបិបវញ្ញាណោវិរដ្ឋង្វកលំចរំកាយនេះមិននៅយូរប៉ុន្មានឡើយតែមានវិញ្ញាណទៅប្រាហើយជាកាយមួយគីបបងស្វាន់ទេសន្តិនៅលើផែនដីដូចជាអង្កត់អស់រោគໄວកាគៀននឹងជាសច្ចៈធម៌ទេណានឹងជាការពិតហើយយើងទទួលយកនឹងការពិតនឹងទៅគឺថាចិត្តទុកខ្វល់កាលណាបើទុកខ្វល់យើងនឹងនិយាយស្ងប់យើងនឹងនិយាយស្ទប់ហើយយើងខំប្រឹងធ្វើការងារគ្រប់បែបយ៉ាងទាំងអស់ដែលយើងអាចធ្វើទៅបានដូចជាយោមសតជាឬកូនប្រុសកូនស្រីដឹងខ្លួនឯងថាបណ្ដាយយើងចាស់ហើយខ្លួនយើងចាស់ហើយកំពុងធានកំរសាត្រង់ក្នុងទេវនីកំធ្វើបន្ទូលបណ្ដាយរបស់ខ្លួនឯងជារៀងរាល់ឆ្នាំមែនទេយោព្រោះឆ្នាំយោណាធ្វើរាល់ឆ្នាំមកខាងបណ្ដាយអស់បន់អីទៅស្រាយក្រោយបានធ្វើយូរណាស់ចឹងធ្វើរាល់ឆ្នាំយោហើយបន់នឹងគ្រាន់តែបន់ឲ្យគេដឹងគេឮថាខ្លួនយើងនឹងធ្វើចំពោះម្ដាយយើងបន្តែបន់ធំជាងនឹងទៀតណាយោយោបានបន់តើម៉េចយោបានបន់ថ្ងៃណាបន់បន់ច្រើនជាងនឹងទៀតបន់ទៅណាយោ
បនចាជាលើកទៀតពីយោមទាំងអស់គ្នាបានគឺយោមខែគាត់រាល់ថ្ងៃហើយយោមនៅផ្ទះយោមសំដីល្អនៅផ្ទះនឹងយោមមើលគាត់ទាំងយប់ទាំងថ្ងៃនៅផ្ទះយោមដាំបាយឆ្លងគ្រប់បែបយ៉ាងទាំងអស់ថែរក្សាតាមពីគាត់យកចិត្តទុកដាក់ចំពោះគាត់ជារៀងរាល់ថ្ងៃហើយយោមកូនចិត្តកូនឆ្ងាយហើយទូរស័ព្ទកត់គូទៅដល់គាត់ទាំងយប់ទាំងថ្ងៃនឹងបានបងចាស់ជាងបន្តមកនឹងថ្ងៃនឹងទៀតហើយយោមពីព្រោះឯងពួកយើងខ្វល់ជាមួយគាត់លើចិត្តគាត់កត់គូទៅដល់គាត់គ្រប់ពេលគ្រប់ពេលទាំងអស់តមកយោមក៏អញ្ចឹងម្ចាស់ផលចង់អញ្ចឹងសូមម្ចាស់ផលប៉ុណ្ណឹងហើយយោមណាយូរយូរទេម្ដងទៅជួបចាំនៅបានចាឲ្យមានជំនាញហើយថាអត់ជំនាញទេសូមទោសយោមណាឲ្យមកបានអត់ក៏អញ្ចឹងសូមប្រមូលបានកសលទាំងអស់ដែលកើតចេញអំពីបុណ្យនេះពីតាមនៅថ្ងៃនេះសូមយោមសោជាទទួលយកបុណ្យគ្រប់បែបយ៉ាងពីកូនប្រុសកូនស្រីមានមិត្តទាំងអស់រួមទាំងខ្ញុំប្រកាសថាភាផងសូមយោមបានសុខបានចម្រើនបានប្រកបនៅគុណធម៌ទាំងឡាយគុណប្រការគឺជីវណៈសកលលក្ខនៅសម្បត្តិបីប្រការមនុស្សទេវតាព្រះនិព្វានយោមសោជាញាតិយោមគុណធម៌ទាំងអស់ព្រមទាំងប្រគុណម្ចាស់ប្រាថ្នានៅសម្បត្តិមួយណាក៏សូមបានសម្ដែងដោយសេចក្តីប្រាថ្នាចង់សង្ឃពេទេនៅសមតាអរិយធម៌ទីណាខ្ញុំប្រកាសណាបានសម្ដែងមកនេះប្រសិនមកទៅចាប់ដោយសង្ខេបប៉ុណ្ណេះអេវ៉ាងThank you.